មច្ឆាកន្លែងណាក៏មានដែរក៏ប៉ុន្តែមច្ឆាដែលល្អគុណភាពល្អវាពិបាករកណាបងប្អូនបាទតតបាល់នៅហ្នឹងហើយបន្ទាប់ពីក្មេងៗតតបាល់ទៅគឺមានគូស្នេហ៍គេមកសង់ទីម៉ង់គ្នានៅហ្នឹងបងប្អូនបាទគេសាសងគ្នានៅហ្នឹងហើយខ្ញុំមានអីខ្ញុំដើរមើលបាទយើងដើរហាត់ប្រាណណាប៉ុន្តែយើងមើលគេផងយើងហាត់ប្រាណផងបាទអញ្ចឹងល្អដែរបាទបាទបងប្អូនបាទពីហាងតៃលីននៅជ្រោយចង្វាសូមជំរាបសួរបងប្អូនបាទសុខសប្បាយទេបាទ បងប្អូនថ្ងៃនេះសូមណែនាំបងប្អូនអំពីមច្ឆាបងប្អូនបាទមច្ឆានេះល្បីណាស់បងប្អូនបាទល្បីល្បាញមែនតែនបាទទម្ងន់ជាងមួយខាំបងប្អូនបាទជាងមួយខាំហើយតម្លៃវា12ដុល្លារបើសិនជាបងប្អូនយកទៅឆុងលក់មានតម្លៃពិសេសបាទយកទៅឆុងលក់សម្រាប់អ្នកឆុងលក់ណាបាទមានតម្លៃពិសេស OK បងប្អូនល្អមែនតែនមច្ឆាកន្លែងណាក៏មានដែរក៏ប៉ុន្តែមច្ឆាដែលល្អគុណភាពល្អវាពិបាករកណាបងប្អូនបាទមិនងាយរកទេបាទគឺថាយើងស្វែងរកមែនតែនបងបាទសំខាន់នេះបងប្អូនឃើញនេះបាទ USDA បងប្អូនបាទ USDA នឹងបានន័យថា certificate ដែលចេញដោយក្រសួងកសិកម្មសហរដ្ឋអាមេរិកបងប្អូនបាទមច្ឆានេះគឺសុទ្ធ100%បើនិយាយពី grade វាវិញធម្មតាមច្ឆាវាមាន3 grade ធំធំវាមាន ceremonial grade វាមាន latte grade ហើយនឹងវាមាន culinary grade អានេះគឺ latte grade អ្នកខ្លះគេហៅថា premium grade បងប្អូន premium grade ឬក៏ latte grade បាទគឺម្សៅតែបៃតងសុទ្ធ100%បងប្អូនបាទឆ្ងាញ់មែនតើបងប្អូនចាំចុងវីដេអូខ្ញុំនឹងជម្រាបជូនខ្លះៗអំពីអត្ថប្រយោជន៍របស់មច្ឆាហេតុអ្វីបានគេញ៉ាំមច្ឆាហើយរបៀបធ្វើមច្ឆាហ្នឹងតើគេឆុងរបៀបម៉េចអីរបៀបម៉េចបងប្អូនបាទ OK អញ្ចឹងទី1ណែនាំអំពីអាកញ្ចប់នេះត្មងបងប្អូនកញ្ចប់នេះណែនាំមុនដោយសារវាពិសេសសម្រាប់បងប្អូនហាងកាហ្វេយកទៅឆុងលក់គឺថាល្អមែនតែនបាទល្អបាទហើយមួយទៀត OK បងប្អូនបាទនេះមួយទៀតគេហៅថា ceremonial grade បងប្អូនបាទគឺអានេះអែមែនតែនបងប្អូនបាទបងប្អូនក្នុងចំណោម3 grade របស់មច្ឆាអានេះគឺលើលើគេបងប្អូនបាទគឺគឺ ceremonial grade ceremonial grade នឹងគឺត្រួយតែខ្ចីខ្ចីគេបេះនៅដើមរដូវហើយយកផលិតទៅជាមច្ឆានេះអញ្ចឹងរសជាតិវាគឺ creamy ឈ្ងុយអស់តោះមែនតើបងប្អូនមកកំប៉ុងនេះជាងមួយខាំដែរបាទហើយសុទ្ធតែ organic ដូចគ្នាបងប្អូនបាទអញ្ចឹងខ្ញុំជ្រើសរើសតែគុណភាព organic មកទេបងប្អូនបាទចង់បានគុណភាពល្អតើបងប្អូនសួរគេថាតើវា organic ដែរអត់ organic ហ្នឹងបានន័យថាសរីរាង្គសរីរាង្គហ្នឹងគឺមិនប្រើសារធាតុគីមីថ្នាំសម្លាប់សត្វល្អិតទៅលើដើមតែហើយការផលិតឲ្យផ្ចិតផ្ចង់ពុំមានដាក់សារធាតុទុកបានយូរអីហ្នឹងគឺគេហៅថាសរីរាង្គហើយបងប្អូនគឺ organic គឺល្អមែនតែនបងប្អូនបាទនេះបាទតែនេះគឺ EU standard បានន័យថាគេនាំយកទៅលក់នៅអឺរ៉ុបបងប្អូនបាទអញ្ចឹងល្អយើងជ្រើសរើសតែរបស់ល្អដើម្បីសុខភាពធម្មតាញ៉ាំតែញ៉ាំដើម្បីសុខភាពអញ្ចឹងយកតែតែល្អមកតែប៉ុណ្ណោះបងប្អូនបាទ OK នេះមួយទៀតបងប្អូនបាទមួយទៀតនេះគឺកូយ៉ូមីម៉ាឆាកូយ៉ូមីម៉ាឆាគឺមកពីជប៉ុនបងប្អូនបាទនេះគឺកូយ៉ូមីសុទ្ធតែតែសរីរាង្គទាំងអស់បងប្អូនបាទអញ្ចឹងដើម្បីឲ្យបានតែគុណភាពល្អតតែសរីរាង្គបងប្អូនបាទនេះបាទសរីរាង្គកូយ៉ូមីបាទនៅក្នុងប្រអប់នេះគឺមួយកំប៉ុងនេះទម្ងន់វាមួយកំប៉ុងនេះទម្ងន់វា100ក្រាមបងប្អូនមួយកំប៉ុងទម្ងន់100ក្រាមហើយតម្លៃ28ដុល្លារបាទផលិតផលរបស់ខ្ញុំទាំងអស់សុទ្ធតែមានដាក់តម្លៃនៅនឹងបងប្អូនសុទ្ធតែមានដាក់តម្លៃនៅនឹងគឺថាជម្រាបជូនផលិតផលអីប្រាប់តម្លៃជម្រាបជូនតម្លៃតែម្ដងកុំឲ្យបងប្អូនពិបាកសួរថ្លៃប្រមាណហៅម៉ាត់ហៅអីហ្នឹងគឺថាអត់មានទេគឺសុទ្ធតែជម្រាបតម្លៃបងប្អូនទាំងអស់ដើម្បីងាយស្រួលក្នុងការទិញយកទៅបងប្អូនបាទនេះគឺគុណភាពល្អមែនទែនបងប្អូនបាទនេះមើលកំប៉ុងគេក៏ស្អាតដែរបាទវិធីនៃការញ៉ាំមច្ឆានេះបានច្រើនយ៉ាងណាបងប្អូនបានច្រើនយ៉ាងបាទអញ្ចឹងណាបាទបានច្រើនយ៉ាងបងប្អូនអាចដាក់3ក្រាម3ក្រាមចូលទៅក្នុងចាននេះហើយបងប្អូនយកអស័យនេះមកកូរអានេះគេហៅ bamboo whisk អស័យនេះបងប្អូនបាទអស័យនេះបងប្អូនយកអានេះទៅត្រាំទឹកក្តៅបន្តិចសិនបងប្អូនបាទយកដាក់ជ្រលក់ទឹកក្តៅ80អង្សា70អង្សាជ្រលក់ប្រហែល1នាទីទៅហើយបងប្អូនយកមកកូរជាមួយអាមច្ឆាដែលយើងដាក់ចូលក្នុងនេះបងប្អូនបាទអញ្ចឹងវិធីគឺមានដាក់ចូលក្នុងចាននេះកូរដាក់ទឹកក្តៅអ៊ុនអ៊ុនបន្តិចមកកូរហើយបងប្អូនដាក់ជាមួយកែវទឹកកកដាក់ជាមួយអឺទឹកដោះគោស្រស់អីមកបងប្អូនអាចផ្សារបានដែរបាទហើយវិធីមួយទៀតបងប្អូនថាអេមិនចង់ប្រើអាហ្នឹងទេវាវែងឆ្ងាយច្រើនកុំឲ្យពិបាកបងប្អូនប្រើតែម៉ូទ័រមួយទៅក៏បានដែរបងប្អូនបាទបងប្អូនប្រើម៉ូទ័រមួយក៏បានដែរនេះម៉ូទ័រនេះបងប្អូនប្រើម៉ូទ័រមួយក៏បានដែរម៉ូទ័រនេះ1.6ដុល្លារមានអាមានដាក់ថ្មនិងមានអាបញ្ចូលភ្លើងបងប្អូនបាទអាដាក់ថ្មហ្នឹងគឺ5ដុល្លារហើយអាបញ្ចូលតាម USB បងប្អូនបាទដោតភ្លើងបញ្ចូលហ្នឹងគឺ6ដុល្លារក៏ត្រូវគ្នា1ដុល្លារអញ្ចឹងគឺអែមែនតែន smooth ប្រើងាយស្រួលប្រើណាបងប្អូនបាទងាយស្រួលប្រើ OK អញ្ចឹងតែរបស់យើងគឺសុទ្ធតែតែសរីរាង្គ organic នេះបងប្អូននេះនេះបាទ organic បាទ OK ចុះវិធីអីទៀតទៅបាទវិធីអីទៀតទៅវិធីមួយទៀតហ្នឹងគឺងាយស្រួលមែនតើបងប្អូនតាអេខ្ញុំអត់មានពេលឆុងទេបាទអត់មានពេលឆុងទេចង់ញ៉ាំដែរតែអត់មានពេលឆុងបាទវិធីងាយងាយបងប្អូនគ្រាន់តែដាក់មួយស្លាបព្រាកាហ្វេចូលទៅក្នុងដបទឹកសុទ្ធហើយបងប្អូនកឡុកកឡុកមកគឺញ៉ាំបានតែម្ដងគឺអានេះគឺអត្ថប្រយោជន៍កាន់តែល្អទៀតពីព្រោះអត់មានស្ករអត់មានទឹកដោះគោអីនៅក្នុងហ្នឹងឯងអញ្ចឹងដាក់អានេះ chlorophyll បងប្អូនពណ៌បៃតង chlorophyll ច្រើនណាស់ពោពេញទៅដោយ chlorophyll នៅក្នុងមច្ឆានេះអញ្ចឹងបងប្អូនកឡុកហើយបងប្អូនញ៉ាំបាទដាក់តាមផ្លូវតាមឡាននៅកន្លែងធ្វើការអីគឺងាយស្រួលសូមសូមអញ្ជើញអ្នកនរគ្នាបាទបាទវិធីនេះមិនមែនខ្ញុំចេះតែច្នៃធ្វើខ្លួនឯងទេអ្នកណាអ្នកណាក៏គេប្រើដែរនៅប្រទេសគេនៅកន្លែងដែលគេរវល់គេអត់មានពេលធ្វើអានេះគឺក៏ដាក់ចូលក្នុងនេះគឺកឡុកញ៉ាំតែម្ដងអញ្ចឹងបងប្អូនបាទហើយចំនួនញ៉ាំមច្ឆាគឺយើងញ៉ាំពី1ក្រាម2ក្រាម3ក្រាមអញ្ចឹងបងប្អូនដាក់ចូលក្នុងនេះកឡុកចូលទៅហើយបើបងធ្វើបងប្អូនធ្វើមច្ឆាឡាតេបងប្អូនដាក់3ក្រាមបើអ្នកខ្លះចូលចិត្តរៀងចាស់រៀងដិតបន្តិចដាក់4 5ក្រាមទៅក៏បានដែរបងប្អូនបាទអញ្ចឹងបាទគឺល្អមែនតើបាទហើយអត្ថប្រយោជន៍សម្រាប់សុខភាពគឺល្អណាស់តែបាទចង់បានស្បែកភ្លឺថ្លាក្មេងជាងវ័យចង់បានសុខភាពឈាមបេះដូងសុខភាពស្អីស្អីសពបែបយ៉ាងតាំងពីធ្មេញយើងតាំងពីមាត់ធ្មេញពវៀនកាពះអីអីសពបែបយ៉ាងហ្នឹងបងប្អូនតាមការពិតមច្ឆានេះយើងញ៉ាំពេលព្រឹកគឺយើងគេងលក់ស្រួលបងប្អូនបាទមិនមែនថាអេវាមានជាតិកាហ្វេអ៊ីនមិនធ្វើឲ្យគេងញ៉ាំពេលព្រឹកពេលថ្ងៃកុំតែញ៉ាំគៀកម៉ោងគេងទៅបានហើយបងប្អូនធ្វើយើងគេងលក់ស្រួលកាលណាសុខភាពយើងល្អយើងគេងលក់ស្រួលហើយហើយដែលអ្នកដែលមានក្បាលពោះធំធំអ្នកដែលចង់សម្រក់គីឡូបាទវាមិនមែនជាថ្នាំសម្រក់គីឡូទេប៉ុន្តែវាធ្វើឲ្យយើងមានលំនឹងបានន័យថាឆ្អែតឧទាហរណ៍បងប្អូនដាក់មកដបនេះទៅបងប្អូនធ្វើការទៅភ្លេចខ្លួនបងប្អូនបាទអត់ឃ្លានបាយទេតដល់ម៉ោង11 12តដល់ម៉ោង12ដែលយើងត្រូវញ៉ាំបាយបានយើងញ៉ាំអត់ឃ្លានអាកាចេបកញ្ចប់អីអញ្ចឹងវាជួយធ្វើឲ្យសុខភាពយើងល្អបាទយើងអត់សូវញ៉ាំច្រើនញ៉ាំប្រេះផ្ដាឥឡូវហ្នឹងចំណីអាហារច្រើនញ៉ាំច្រើនជ្រុលក៏មិនល្អដែរបងប្អូនបាទ OK OK បងប្អូនបាទអញ្ចឹងហ៎បាទអញ្ជើញបងប្អូនអឺបងប្អូនយើងមិនមែនមានតែមួយឆាមួយមុខទេបងប្អូនបាទយើងមានតែបៃតងតែអ៊ូឡុងផ្សេងផ្សេងតែខ្មៅអីផ្សេងផ្សេងទៀតបងប្អូនបាទហើយចង់ជម្រាបជូនបងប្អូនដែរថាបងប្អូនថាតែបៃតងតែបៃតងហ្នឹងបងប្អូនជាពិសេសក្មេងៗក្មេងៗឥឡូវហ្នឹងគាត់ថាតែបៃតងគឺអាតែដែលកាក់កាក់តែគេយកទៅដាក់ចូលក្នុងកត្រងហើយគេឆុងមកចេញទឹកពណ៌ខៀវខ្ចីហ្នឹងអាហ្នឹងនាំគ្នាហៅតែបៃតងតាមការពិតវាគ្រាន់តែជាពណ៌បៃតងទេអាយើងហៅតែបៃតងបៃតងឆុងលក់ហ្នឹងតម្លៃធូរធូរថ្លៃថោកមែនទែនពីព្រោះអីអញ្ចេះបងប្អូនគេយកកតិចតែប្រមូលកតិចតែតាមបាតឃ្លាំងតាមអីអីមកគេយកទៅដាក់លាក់ដាក់អីទៅហើយគេយកមកលក់ឲ្យយើងគេថាតែបៃតងតែបៃតងតាមការពិតសារធាតុតែបៃតងវាអត់មានពណ៌ដល់ថ្នាក់ហ្នឹងទេបាទពណ៌យ៉ាងទេគឺពណ៌ត្រួយជីខ្ចីតែបៃតងហើយបើយើងនិយាយថាតែបៃតងតែបៃតងនៅលើពិភពលោកហើយបើយើងនិយាយថាតែបៃតងតែបៃតងនៅលើពិភពលោកគឺគេអត់ស្គាល់អាលាក់លាក់ពណ៌បៃតងទេគឺគេស្គាល់តែត្រួយតែនៅចិនគេត្រួយតែយកទៅលីងហើយនៅជប៉ុនត្រួយតែយកទៅចំហុយទៅជាផលិតទៅជាតែហើយគេសម្ងួតវាទៅនៅចិនល្បីជាងគេគឺមានតែឡងជីងតែម៉ៅយានតែប៊ីឡូឈុនបាទហើយតែអស់ហ្នឹងសិតតែចេះតែល្បីហើយហើយប្រវត្តិរាប់ពាន់ឆ្នាំមកហើយនៅជប៉ុនមានសិនយ៉ាមានអីជាដើមតែការផលិតគឺបែប steam អញ្ចឹងវាមាន grassy ក្លិន grassy នៅខាងតែជប៉ុនច្រើនជាងហើយនៅខាងតែចិនគឺក្លិនបែបឈ្ងុយវិញអញ្ចឹងដោយសារគេលីងអាមួយចំហុយអាមួយលីងអញ្ចឹងបាទបច្ចេកទេសនៃការផលិតអញ្ចឹងអាចចំហុយនោះពណ៌វារៀងខ្ចីជាងហើយបាទហើយអាលីងនោះពណ៌វារៀងត្រួយចេកខ្ចីប៉ុន្តែវាឈ្ងុយឆ្ងាញ់ខ្លាំងអញ្ចឹងបងប្អូនចង់បានតែផ្សេងផ្សេងទៀតមាននៅហាងតែលីនបងប្អូនអាច chat មកខ្ញុំផ្ញើរូបភាពជូនមើលអញ្ចឹងបងប្អូនចូលទៅក្នុង page ហាងតែលីនទៅបងប្អូនឃើញរូបភាពតែនៅក្នុងជាច្រើនមានបង្ហាញតម្លៃច្បាស់ច្បាស់នៅក្នុងហ្មងបងប្អូនបាទអត់មានលាក់លៀមអីទេបាទ OK អញ្ចឹងដើម្បីសុខភាពល្អត្រូវតែញ៉ាំតែល្អបងប្អូនបាទថែរក្សាសុខភាពតន់យើងមិនតន់ឈឺបងប្អូនបាទតែកាលណាយើងឈឺហើយមិនដឹងទៅថែទាំសុខភាពយ៉ាងម៉េចទៀតទេបើឈឺទៅហើយហ្នឹងអញ្ចឹងបានថាយើងប្រើប្រាស់រថយន្តថ្មីដូចកូនក្មេងយើងអញ្ចឹងប្រៀបដូចជារថយន្តថ្មីកាលណាយើងអត់ចេះថែទាំដូរពេលម៉ាស៊ីនឲ្យបានត្រឹមត្រូវទេឆាប់ខូចហើយបងប្អូនបាទហើយខូចហើយមិនស្រួលទេមិនមែនដោយរថយន្តវាអាចដូរគ្រឿងបន្លាស់បានចុះមនុស្សនឹងងាយអីទៅដូរបងប្អូនអញ្ចឹងយើងថែសុខភាពយើង នៅពេលដែលយើងមិនទាន់ឈឺនឹងហើយបងប្អូនបាទមិនទាន់ឈឺនឹងហើយចឹងកាត់បន្ថយគ្រឿងស្រវឹងកាត់បន្ថយអីទៅមកពិសាអាហារបែបធម្មជាតិវិញបងប្អូនបែបធម្មជាតិវិញជាពិសេសគឺភេសជ្ជៈតែបៃតងតែអ៊ូឡុងម៉ាឆានេះគឺថាអែមមែនតើបងប្អូនបាទ OK អរគុណអរគុណច្រើនបងប្អូនបាទអញ្ចឹងបងប្អូនឆ្ងល់អំពីតែផ្សេងផ្សេងៗបងប្អូនអាចតាក់ទងបានបាទបាទវុធីពីហាងតែលីនសូមអរគុណច្រើនសូមជម្រាបលាបាទ។